ភាពអស្ចារ្យនៃចក្រវាឡនីមួយនេះមួយសិតតែមានម្ចាស់រៀងរៀងខ្លួនបើមាននរណាចង់ឈ្លានពាននោះសង្គ្រាមនឹងកើតមានឡើងជិះនឹងផងសង្គ្រាមអភិនិហាពុះមេឃជ្រេចដីក៏ក្រើកអស់ទាំងចក្រវាឡរស់តែការចង់បានអំណាចរវាងអតីតនិងពពួកបិសាចមុនឆ្នាំបានធ្វើឲ្យមនុស្សលោកនិងចក្រវាឡទាំងមូលកើតមានគ្រោះទូរភឹងរឿងរ៉ាវអាថ៌កំបាំងជាច្រើនបានកើតឡើងជាបន្តបន្ទាប់អ្នកក្លាហានវិញក្មេងនៅមិនសុខឈានជើងចូលជ្រែកចក្រវាឡអលអស់ឋានទាំង3ការប្រយុទ្ធដ៏សាហាវរៀបដាគ្រប់ទីកន្លែងមិនថាក្នុងទឹកឬក៏លើអាកាសសំដែងវាយប្រហារកងរំពងរំជួយធរមីតើពួកគេអាចបញ្ឈប់សង្គ្រាមក្នុងចក្រវាឡនេះបានដែរឬទេតើទីបំផុតចក្រវាឡទាំងមូលនឹងទៅជាយ៉ាងណាទទួលសិទ្ធិបដិញ្ញមុំដោយស្ថានីយទូរទស្សន៍កម្ពុជាប៉ុស្តិ៍លេខ8រឿងអាទិទេពក្នុងចក្រវាឡចំឡែងTrade Team KH ជាក្រុមបង្រៀនរកលុយតាមអនឡាញប្រសិនបើចាប់អារម្មណ៍អាចជួញតាមលីង Telegram នេះបានសូមអរគុណ BY ធ្វើឲ្យស្បែកសម៉ត់រលោងដូចធម្មជាតិលេលាបមុខសម្រស់នារីខ្មែរអ្នកឯកទេសព្យាបាលស្បែកមុខមុខមុនមុខជាំអាចរុយបានយ៉ាងមានប្រសិទ្ធភាពអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ090 688 9666សូមអរគុណ